សួងកសិកម្មរុក្ខាប្រមាញ់និងនេសាទណែនាំឲ្យពលរដ្ឋកុំលែងត្រីដែលមានប្រភពពីក្រៅប្រទេសកាលពីថ្ងៃទី25ខែមករាឆ្នាំ2024កន្លងទៅក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចេញសេចក្តីប្រកាសព័ត៌មានមួយស្តីពីការលែងត្រីកម្រត្រីមេពូជនិងវារីសត្វដែលកំពុងរងគ្រោះចូលក្នុងដែនទឹកធម្មជាតិយោងតាមសេចក្តីប្រកាសព័ត៌មានបានឲ្យដឹងថារដ្ឋបាលជលផលនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទមានសេចក្តីរីករាយនឹងថ្លែងអំណរគុណចំពោះបងប្អូនប្រជាពលរដ្ឋពិសេសអ្នកនេសាទដែលបានចូលរួមលែងនៅប្រភេទត្រីកម្រត្រីមេពូជនិងវារីសត្វផ្សេងទៀតជាអត្រីរាជត្រីគល់រាំងត្រីត្រសក់អណ្ដើកលួងអណ្ដើកសមុទ្រផ្សោតសមុទ្រដែលជាសកម្មភាពដ៏ប្រពៃក្នុងការចូលរួមថែរក្សាការពារនៅធនធានជលផលនិងទទួលបាននូវការអបអរសាទរយ៉ាងខ្លាំងពីមហាជនដោយឡែកនេះពេលថ្មីៗនេះមានបងប្អូនខ្លះបានលែងត្រីដែលមានប្រភពពីក្រៅប្រទេសចូលក្នុងដែនទឹកធម្មជាតិសកម្មភាពនេះអាចនឹងបង្កហានិភ័យដល់មច្ឆាជាតិក្នុងស្រុកវារីសត្វឬប្រភេទត្រីដែលមានប្រភពពីក្រៅប្រទេសមួយចំនួនមានដូចជាប្រភេទកាចស៊ីសាច់ជាអាហារឬសាយកូនលឿនប្រសិនបើប្រភេទត្រីឬវារីសត្វទាំងនោះមានវត្តមានកាន់តែច្រើននៅក្នុងដែនទឹកធម្មជាតិវានឹងស៊ីត្រីក្នុងធម្មជាតិដណ្ដើមទីជម្រកនិងអាចនាំឲ្យប៉ះពាល់ដល់ពូជក្នុងស្រុកជាមួយគ្នានេះដែរក្រសួងបានបញ្ជាក់ទៀតថាបញ្ហានេះរដ្ឋបាលជលផលសូមអំពាវនាវដល់បងប្អូនដែលកំពុងចិញ្ចឹមប្រភេទត្រីឬវារីសត្វមានប្រភពពីក្រៅប្រទេសសូមថែរក្សាឲ្យបានខ្ជាប់ខ្ជួនឬធ្វេសប្រហែសឲ្យរួចចូលទៅក្នុងដែនទឹកធម្មជាតិហើយករណីមានបំណងលែងត្រីឬវារីសត្វមានប្រភពពីក្រៅប្រទេសសូមទំនាក់ទំនងមកមន្ត្រីជំនាញជលផលតាមរយៈលេខទូរស័ព្ទ012 908 121 097 791 911 912 911 និង 412 911 និង 411 យ៉ាងណាមិញរដ្ឋបាលជលផលក៏បានលើកទឹកចិត្តដល់បងប្អូនប្រជាពលរដ្ឋពិសេសអ្នកនេសាទបន្តផ្ទាល់ព័ត៌មានដល់សមត្ថកិច្ចជលផលនឹងលែងនៅប្រភេទត្រីកម្រត្រីមេពូជនិងវារីសត្វផ្សេងទៀតដែលនេសាទបានឲ្យបានផុសផុលថែមទៀតព្រោះនេះជាសកម្មភាពដ៏មានតម្លៃមិនអាចកាត់ថ្លៃបានក្នុងការចូលរួមថែរក្សាការពារនិងអភិរក្សធនធានជលផលឲ្យបានគង់វង្សសម្រាប់កូនចៅចំនួនក្រោយ។